Trong resume của mai bóng nó khné ngày nàyខ្ញុំចង់ប្រាំពីរបៀបយើង reset ទៅលើទូរស័ព្ទណាហើយសម្រាប់ពុកម៉ែបងប្អូនណាដែលអត់ដឹងអាចមើលវីដេអូនេះបានហើយចំពោះការ reset ទៅលើនេះគឺជាពួក Android គឺ Vivo បងប្អូនហើយចំពោះការ reset គឺងាយទេប៉ុន្តែបើថាយើងចុច reset យកតែម្ដងហើយយើងអត់បានលុបទៅលើ Gmail វាអាចនឹងជាប់ទៅលើ Google account ចឹងមុននឹងយើង reset គឺយើងត្រូវតែលុបទៅលើ Gmail ហ្នឹងសិនហើយបងប្អូនអាចមើលវីដេអូនេះបានហើយអាចធ្វើតាមខ្ញុំបានកុំឲ្យយើងជាប់Google account ណាពេលយើងទៅឡើងវិញវាជាប់ប៉ុណ្ណឹងគឺយើងត្រូវដោះវាទៀតឬរត់ទៅយូរមែនតើហើយឥឡូវគឺខ្ញុំនឹងប្រាប់តែម្ដងហើយទីមួយគឺយើងចូលទៅ setting ហើយយើងអូសមកក្រោមបន្តិចគឺយើងចុចទៅលើនេះពាក្យថា Google ចុចទៅលើហ្នឹងមកចុចទៅនេះយើងត្រូវលុបGmail ហ្នឹងសិនណា Gmail មានមួយនេះអញ្ចឹងគឺយើងចូលទៅលុបគឺយើងមិនចូលកន្លែងហ្នឹងឯងគ្រាន់តែខ្ញុំប្រាប់ថាបើមានចូលទៅហ្នឹងឃើញថាមានទៅលើ Google account គឺយើងត្រូវតែលុបវាសិនហើយរបៀបលុបគឺយើងចូលទៅលើកណីហ្នឹងហើយយើងចូលនេះ Google account នេះចុចឡងបងប្អូននេះឥឡូវហើយយើងចុចលុបតែម្ដងទៅបើថាយើងអត់លុបអាហ្នឹងទេគឺយើងអត់គឺយើងទៅឡើងមកវិញគឺវានឹងជាប់ហើយបើយើងដាក់លេខកូដគឺវានឹងចេញបែបនេះហើយយើងចុចយក Pro មកហើយយើងចុចទៅលើលេខកូដដៃអាហ្នឹងគឺលេខកូដដៃទូរស័ព្ទយើងពេលយើងដាក់លេខកូដណាពេលវាតែយើងលុប Google account ហ្នឹងលុប Gmail ហ្នឹងគឺវាទៀមទេលេខកូដហើយយើងចុចលេខកូដមកហើយចុចទៅគឺថាវាលុបហើយបងប្អូនហើយអញ្ចឹងគឺយើងថយមកហ្នឹងគឺយើងលុប Gmail បើមាន Gmail 3 4គឺយើងត្រូវតែលុបអស់បងប្អូនតែនេះទូរស័ព្ទមានតែមួយទេអញ្ចឹងគឺយើងអូសមកក្រោមបន្តិចនេះបងប្អូនរៀងថតអត់ស្អីនេះចុចហ្នឹងមកនេះវាចេញបែបហ្នឹងគឺយើងនេះចូលអាហ្នឹងចំពោះ Vivo បងប្អូននេះជ្រើសយកការកំណត់ដើម្បីយើងចុចហ្នឹងមកនេះហើយពេលយើងចុចអាក្រោមវាផុតនេះលុបទិន្នន័យទាំងអស់កំណត់ដូចថ្មីវិញនេះយើងចុចហ្នឹងមកនេះបងប្អូនចុចហ្នឹងមកចាំមានទីរៀង slow នេះពេលយើងចុចទៅនេះលុបចោលទាំងអស់ហើយអាហ្នឹងវាមានទៅលើលុបខ្លះទុកខ្លះក៏បានដែរប៉ុន្តែយើងត្រូវលុបចោលអស់ហើយអានេះបើមានលេខកូដគឺវានឹងចេញបែបហ្នឹងបងប្អូនហើយយើងចុចលេខកូដមិញមកហើយលេខកូដដៃទូរស័ព្ទយើងចុចមកវានឹងលុបឲ្យបងប្អូនចាំបន្តិចសារតែយើងលុបអញ្ចឹងវានឹងដើរយឺតបន្តិចបងប្អូននេះវាទៅបងប្អូនឃើញអត់ហើយអាហ្នឹងគឺយើងចាំមកផ្លែតហើយខ្ញុំនឹងប្រាប់ពីរបៀបតឡើងវាឡើងវិញហើយចំពោះការតឡើងគឺបើថាយើងអត់លុបអា Gmail ហ្នឹងទេគឺយើងត្រូវប្រើពេលយូរនិយាយទៅគឺបើនេះយើងមានដោះដៃក៏បានប៉ុន្តែបើយើងមានកុំព្យូទ័រគឺយើងដោះតាមកុំព្យូទ័រចំពោះ Google account ហ្នឹងប៉ុន្តែបើយើងលុបចោលដូចខ្ញុំអញ្ចឹងគឺវាអត់ចេះជាប់ទេបងប្អូនពេលយើង reset វាទៅហើយយើងចាំវា plate ទៅណាហើយចាំមើលពេលដែលកន្លែងខ្ញុំនឹងប្រាប់បងប្អូនទៀតឥឡូវយើងចាំវាបន្តិចសារបើថតវិញវាហើយចំណាយពេលយូរបន្តិចខ្ញុំសុំស្គមបន្តិចសិននេះបងប្អូនពេលយើងតឡើងវាចាំមិនទ្រុសគឺវាចេញបែបនេះហើយរបៀបតឡើងគឺយើងចុចទៅលើការចាប់ដើមនេះមកដូចយើងទិញទូរស័ព្ទថ្មីអញ្ចឹងហើយអានេះវាឲ្យរើកម្ពុជាតែម្ដងអញ្ចឹងគឺយើងចុចបន្តទៀតហើយពេលនេះគឺយើងយក Pro មកហើយពេលនេះគឺយើងមិនដាក់អ៊ីនធឺណិតក៏បានដែរបើយើងដាក់អ៊ីនធឺណិតគឺរៀងយូរបន្តិចដោយសារវាឲ្យបង្កើត Gmail ថ្មីគឺយើងមិនបាច់ទេយើងដាក់គ្មានមកហើយនេះគឺត្រូវហើយមកអីតើត្រូវយើងចុចបន្តទៀតមកហើយយើងអូទៅក្រោមបន្តិចមកចុចយក Pro ហើយពេលអាកន្លែងនេះយើងម្ដងមកយើងចង់ចាក់សោអេក្រង់ scan មុខអីយើងមិនតន់ដាក់ទេយើងទំលងចុចរំលងវាមកចុចត្រូវនេះចេញមកហ្នឹងគឺយើងចុចបន្តទៀតនេះពេលយើងចុចប្រើឥឡូវនេះមកអាហ្នឹងពេលយើងលុប Gmail អញ្ចឹងគឺយើងតម្លើងមកវិញគឺវាអត់មានជាប់ទៅលើ Google account ទេអញ្ចឹងគឺ
bởi dương lốp cơ viên đằng cho với vùng vốn hay nít như đội tôi sập thăm mày cứ việc miền này đấy dương cho anh ấy ra sim dương là internet nắng hay hay anh ấy Play Store cứ miền đây vùng vốn cả này cảm thấy là về miền bên tay là dương ao choเลยupdate cho đã chi mai đây để Facebook ấy cứ này cảm thấy em sao vậy hay chụp bộ tờ lơ rút ấy cứ bắt ở này cứ dương research tới cứ bắt ở hay vùng vốn hay chụp bộ ca research cứ miền đây phần năng đây vùng vốn cứ nghe tết chụp bộ vốn này đã chơi research ấy tờ lơ tôi sập phe đấy ai comment show bán trong trong năng tranh video làm hay video những cứ miền đây phần năng đấy con vùng vốn từng ngọc này để mà mở video này thằng Việt Nam nó hồn đợt chồng